ឲ្យមកស្គាល់ Walk Street នឹងគេមើលថាថៃបានល្បីម៉េះណ ម៉ាក់នៅ Wall Street ហ្នឹងណាគឺល្បីស្រួលអីញ៉ាំច្រើនណាម៉ាក់ មែន ម៉ាក់គិតថាម៉ាក់ញ៉ាំបានម៉ាក់មុខ ដាក់គោលដៅញ៉ាំតែមួយមុខទេ ចាំមើលមើលបានមួយមុខដូចគាត់និយាយអើ យេឃើញក្លិចក្លិចអល់អល់នេះញ៉ាំញ៉ាំឲ្យបងអូន បានមួយមួយបានថាតែមួយ បានមួយ ឥឡូវបានមកអាំងមួយហើយដើរដើរឃើញផ្អែមមានតំណងពេកពីរអ្នកម៉ាក់ឆ្អល់ចុះឆ្អល់ឡើងក៏ទិញបាននំមួយទៅ នេះនេះនេះមកមកនេះមកនេះមកនេះមិញថាតែមួយមុខឯងឥឡូវមកដល់នេះដឹងប៉ុន្មានមុខទេរកលេខរកលេខអស់ហើយមើលទៅ 3មុខហើយ ចឹងគេថាចិត្តមិនទៀងណាចិត្តមិនទៀងថាមួយមុខឥឡូវវាឡើងដល់3មុខហើយ និយាយពីថាចាប់ដាក់ចាប់ដាក់ហ្មងណាម៉ាក់ខ្ញុំ មកពីផ្ទះថានំចុកតែមួយចានហើយបានហើយនំចុកមួយចានគ្រប់ហើយមានណាគាត់អត់ចិត្តតែមឹកអាំងទៅតែផងអីណាស៊ូស៊ីម៉ែកណែកណែលងហើយកណែ ពេលយើងដើរហត់ពេកទៅឃើញមៀធីក្រៅយៈនេះហ่าធ្វើឲ្យយើងចង់ទិញផឹកហ្មងណាកម្រងម៉ាក់ញ៉ាំតែមួយមុខត្រូវរលីអស់លីង ឥឡូវណាមកដល់ហូបនេះ លើកទី1សាកម្ហូបឥណ្ឌាទឹកមុខបែបហ្នឹងមានន័យថារសជាតិមិនទៅម៉ាក់អើយ រសជាតិជូរ មានអីម្ហូបឥណ្ឌាឆ្ងាញ់តាបន្ទាប់ពីដើរទិញរបស់ញ៉ាំហើយអស់ហើយយើងមកហូបកន្លែងអង្គុយញ៉ាំម្ដងមើល ហៅឡូឥឡូវយើងធ្វើដំណើរទៅជិះទូកហើយឥឡូវជិះទូកជិះទូក អង្គុយញ៉ាំសុកសុកមកនាទីទៀតទូកចេញហ៎ខំរត់មកឡើងលឿនហ្មងណាហើយសំខាន់ឥឡូវចូលញ៉ាំតាំងទី2ម្ដងអង្គុយញ៉ាំពោតលីងមើលទេសភាពនៅលើទូកមានអារម្មណ៍ខ្លួនឯងដូចមើលកុនអញ្ចឹងណា